ក្រោយជួបជាមួយតារាចម្រៀងវណ្ណដាតារាចម្រៀងរៀមច្បងមេងកែពេជ្រដាលន់មាត់យ៉ាងភ្ញាក់ផ្អើលតារាចម្រៀងរៀមច្បងមេងកែពេជ្រដាលជាមួយកូនស្រីពៅបណ្ដូលចិនបានបង្ហាញវត្តមាននៅក្នុងពហុកីឡាដ្ឋានមរតកដីចូលនៅរុស្ស៊ីថ្ងៃទី2ខែឧសភាឆ្នាំ2023នេះជាមួយនឹងការលើកឡើងយ៉ាងភ្ញាក់ផ្អើលក្រោយភ្ជាប់រូបជាមួយតារាចម្រៀងរ៉េបវណ្ណដាតាមរយៈរូបថតពីសញ្ញាដែលមានវត្តមានតារាចម្រៀងរៀមច្បងនិងកូនស្រីជាមួយនឹងលោកវណ្ណដានិង CEO លូរ៉ាម៉មភ្ជាប់ជាមួយសំណេរសរសើរពេញមាត់ថាវណ្ណដានិងលូរ៉ាជាតារាចម្រៀងគួរឲ្យស្រឡាញ់តារាចម្រៀងរៀមច្បងមេងកែពេជ្រដាបានរៀបរាប់ថានិស័យច្បាស់ក្រឡែតប្អូនវណ្ណដានិងប្អូនស្រីលូរ៉ាទាំងពីរនាក់ពិតជាគួរឲ្យស្រឡាញ់រហូតមកក្រោយពីឃើញអ្នកនាងបានបង្ហោះបែបនេះប្រិមិត្តជាច្រើនក៏បានសរសើរនៅពាក្យដូចគ្នាជាមួយនឹងតារារៀមច្បងរូបនេះផងដែរ